trong cá phơi cá nghi mùi, xong khăn nè, cá bằng cá tụm nục chật, nông cồng. Cá na cho na mùi phơi cá nghi, ăn miên tụm nục chật đi. Cho na nưng phơi cá nghi thôm, mình ban xem lại lời. Này cứ chia tua sơn nè, đại nhóm dây thà khăm ai dướng, phía trên on tua sơn nè. Xong khăn nè, nông cá phơi cá nghi, cá đắc no mộc đòi cá vừa trời. Sốc khăm ai dướng, mình sơ miên nẹp ra. Tu sân nạp với chi lời. Nhưng hơi ban chia mình sợ dầm bố tu sân nạp. Mình nụ đại khả miên tu sân nạp bị ba khả nông ca đặc nôm chỉ vật. Ao chỉ vật nâng ruột nơi khả nông sọc hẹp mẹng cổ lô nạ. Xong khăn bằng phốt nẹ trớ bằng ca chia tu sân nạp trầm trớ đại bác sàm ma dầm phốt lục hai thá sàm ma tật thế môn nâng nẹ chập đám phư ca nghĩa ở vầy mùi. Khả nhóm này dây bạp bằng bộ ồn thả khả nông cho nà mùi. Xong khăn bằng phốt cá thơ ca nghe ao miên tùm nục chật bác miên tùm nục chật tì tu bay cho nà nu thông bàn ná có đau bàn tá tì bằng phật cho nà nu nâng trớ rô liê bàn tá cho nà nu tôi bàn ná có đau bàn tá cà nà vì miên tùm nục chật cho nà nu vì nền vì nâng khép mà đón bàn tịch nơi nhẹ đó tây tiết ao cho ruông nồng cho nà nu à trong nâng bác nhóm này dây tật cắn cần nạp bạc xong cửa chiếc đá kê chào thà cần nắp bạc xong quan đam bay về chia tập tay rồi bỏ dướng chia cần nắp bạc tôi tại thưa nơi vô bài mà pay xàm sập ăn nát tiệt có mình bán cái ấy thơ trai muối coi cái đài nhóm nơi dây tập cắn kê vinh thà bất na không bê bạc cho bọn này cần nắp bạc xong quan đam bay về chia tập tay bao triệt thiệp chỉ muối nâng cần nắp bạc xong cru chiết cần nắp bạc xong quan đam bay về chia tập tay tôi chiên cần nắp bạc xong cru chiết bàn tay ba nị dây bị khâm vĩnh cái nắp bạc xong phần đầm bay về chia tập tái miên khâm chiền chẳng bán nhóm nị dây lên từ cam kê vĩnh hà ba nị dây về đường thông về đường tối nhóm tổ tua quá thắc cái nắp bạc xong phần đầm bay về chia tập tái tối chiên cái nắp bạc xong cru chiết men bàn tay ba nị dây âm pi anh na anh liệt môn anh tận nia thắc cái nắp bạc xong cru chiết mốc tay nâng anh liệt môn thông men bàn tay hại nấy hả đặt cái lại na có liệt đặt cái nông tất có lễ đặt cả đá ngay có lễ bên ruột cầm hay nấy cứ cầm đã miễn thiệt lễ đôi ta cọ chẳng mong phải còn ta nơi khi nông mà lột tới vì vô tịch đặt khi nông tất tới hiện lươn tịch đặt cả đá ngay tới vì hết ta lươn chạp cho nông tịch tới thông men bên tay bà chia bà rốt đã cho ruộm ất miễn tùm nục chất trong phố bà thiên bia tề bông bà ôn chỉ nằm mơ là bên bát ta cầm mà đồn à cầm nâng sạch là hốt nạ lột bà thiên á nhưng bà đam mà hỏi cầm chôn cho mùi kê xong ná bân tay nhẹ cho ruông cái nông cả nạc bạc xâm phôn nằm bây bà chia tập tay ớt đá sài biện nâng mà căn nhóm tế bông ổn miền này thả dương tối mát bằng dương nái nằm bông ổn khlâm á nhưng chẳng bán cả nạc bạc xâm phôn chết kê như vậy thà cả nạc bạc dương thơ đọc ả nạc tiết bán mặc ấy bông anh nâng phía xa vì chết tình dây chóng xin hát á cá bất chuôn cá vì tham mà rôi ả nạc thơ mùi chỉ vứt thơ đọc chỉ vứt to con to trái con mà anh cả ấy cái đây à mà nước sầm đầy rồi bằng phổn viên giấy mà đã kết thật ta sầm đầy bảo viên nâng á viên miên tầm ngôn bánh ná mà nô khá ọt đăng thà sầm đầy mà nô á viên miên tầm ngôn khó khăn nha tê viên vô tham mọt mùi đôi khăn nha nâng á giấy tớ miên tầm ngôn bánh khăn nha mê viên giấy tầm lập giấy tầm lắn viên quan trọng mà nước tầm lập nước tầm lắn chẳng viên miên lạc nạc đôi khăn nha đôi chân mọt viên mùi bằng phổn viên mình miên tầm lấy mà nâng mọt dương tê đại dương giấy tầm cà phật cầm tham mọt anh mùi à mọt anh mà liên á có mình xa mà nâng mọt anh mùi đây biết cái máy cái tham mình nu á đầm bốn đáy cái giọt xâm đầy việc không dây chân á việc không bằng áp dương đó dân chỉ lại tốt tới việc với những thầm mến khi nông bếp ba chạy bọn đi xâm phôn nằm bây bà chia tập tái tôi chừng hành mến bọn tái bà kết bởi đường khá lâm á xâm phôn nằm bây bà chia tập tái miên ở dụ dương du chừng hành đắc cái lại ná có ạch ở lý đây chân bắn nhóm dây tập càng vinh thả hành thơm á thơm mến xâm phôn tôi mến bắn này chăm mơ nà lý mình bông bông nè, nè cho ruộng cho mùi vì ọt tục chật mê về phần á. Bông bông nè, cho ra nè, nè quam trò cả nạp bạc, xong cửa chết vì ọt tục chật mê về thế. Ba vì tục chật á bông bông, xanh nha đã dương khơi nơi kháng cả ư, viêm mến miên lạc cả nạp bạc nâng tê. Ba vì tục chật mến, viêm mến sài bạc mê về thả nè, lô bạc thiên á, lô bạc nô bạc thiên á. Xong chặt tay cái nè răng mua mà, cầm bay cái nè xong á. Vì bởi á bông bông, vì bởi á. Chấm nay nhà con trâu cái nắp bạc sầm phôn nằm bay bờ chia tập tái ọt đai sải chẳng mà căn nhom tê bom ôn nè bom ôn nhà con trâu sầm phôn sập ngày công thác hơn cái nhóm á cho cái rót tháp bị bà bẹt nâng
សូម្បីតែក្នុងកលៈទេសៈខ្លះដែលមានរបបមួយពិសេសខ្ញុំមិនអាចនិយាយប្រាប់បងប្អូនបានឃើញខ្ញុំចូលទៅគណៈបកប្រជាជនបងប្អូននៅតែអត់មានការសង្ស័យទៀតនឹកក្នុងចិត្តថាបើលោកវាសនានេះបើក្មួយវាសនានេះបើបងវាសនានេះបើពូវាសនាអាចនិយាយប្រាប់យើងបានគាត់និយាយហើយមុខតែមានលក្ខណៈអីពិសេសដែលជាប្រយោជន៍របស់យើងហើយទុកចិត្តគាត់ទៅមិនបាច់សង្ស័យគាត់ទេអត់មានការសង្ស័យទេណាបងប្អូនខ្ញុំនិយាយដដែលដដែលថាចលនាមួយបងប្អូនកុំថាត្រឹមចលនាប្រទេសមួយអាចកសាងទៅរីកចម្រើនសំខាន់ណាស់អាទំនុកចិត្តហ្នឹងខ្មែរយើងបងប្អូនបរទេសវាយវាយអាទំនុកចិត្តហ្នឹងបងប្អូនវាយលែងឲ្យខ្មែរទុកចិត្តគ្នាណាជាតិសាសន៍មួយឲ្យតែបែកអាការទុកចិត្តគ្នាឲ្យដឹងអលាយបងប្អូនសពថ្ងៃយើងកំពុងតែធ្វើឲ្យខ្មែរទុកចិត្តគ្នាឡើងវិញការដឹងថាទំនុកចិត្តក្នុងការកសាងក្រមក៏ដូចជាការកសាងប្រទេសវាសំខាន់មិនទាន់សំខាន់ប៉ុន្មានទេឧទាហរណ៍គេនិយាយថាសាមគ្គីជាកម្លាំងបែកបាក់សាមគ្គីវាធ្វើឲ្យមនុស្សឬក្រុមមនុស្សចុកខ្សោយដឹងកំណត់ប៉ុណ្ណឹងបងប្អូនខ្លាំងទេខ្លាំងទេចង្កឹះមួយបាច់គេកាច់មិនបាក់ចង្កឹះមួយគេកាច់បាក់គ្រាន់តែដឹងប៉ុណ្ណឹងអត់សំខាន់ទេគេថាហូអានេះកតិបោះតាកតិស្អីរកកភែលោះចង្កឹះមួយគេកាច់បាក់ចង្កឹះមួយបាច់គេកាច់បាក់អូគេលើកយកមកតិចយកមកតាមលំអាននេះជាកតិបោះតាខ្លាំងអីកតិប៉ុណ្ណឹងបងប្អូនណាំដឹងចង្កឹះមួយគេកាច់បាក់ចង្កឹះមួយបាច់គេកាច់បាក់រកកភែលអញធ្លាប់លើតាំងពីជំនាន់ម៉ែអញមកប៉ុន្តែអាខ្លាំងបំផុតតើត្រូវធ្វើម៉េចឲ្យមនុស្សរួមគ្នាពីព្រោះចង្កឹះវាអត់វិញ្ញាណណាបងប្អូនយកមកចងគ្នាបឹកស្រួលប៉ុន្តែមនុស្សអត់ទេណាវាធាក់គ្នាណាអាខ្លះក្នុងក្រុមហ្នឹងវាខូចអាណាត្រូវកាត់ចោលអាណាត្រូវຕົកអាម៉េចទៅហៅថាចងបាច់គ្នាអាសុំកលុំដោយសារផលប្រយោជន៍ផ្ទាល់ខ្លួនរួចហើយប្រមូលគ្នាតើអានឹងវានៅយូរអត់ដើម្បីឲ្យអាមនុស្សគិតប្រយោជន៍ផ្ទាល់ខ្លួនវានៅជាមួយគ្នាបានតើស្អីជាចំណងរក្សាចំណងនឹងឲ្យជាប់ហើយចំណងនឹងវាមុំទាំប៉ុណ្ណាទៅហើយមនុស្សល្អតើចំណងដើម្បីឲ្យវាជុំគ្នាតើយកចំណងអីទៅចងសុទ្ធសឹងតើជាទស្សនៈដែលមានលក្ខណៈជ្រៅហើយត្រូវចាប់ផ្ដើមពីខ្លួនអ្នកដែលមានបំណងចង់ឲ្យកើតទំនុកចិត្តរឿងអីក៏ដោយចង់បានប្រពន្ធស្មោះត្រង់ត្រូវចាប់ផ្ដើមពីយើងទៅមុនបើយើងសង្ស័យថាអញមិនស្រឡាញ់ប្រពន្ធអញអស់ទេឃើញលោះថ្ងៃណាមួយបែកចិត្តទៅនាំតែឈឺចិត្តខ្លាំងឲ្យតែមានកំណត់ពេលហ្នឹងពីខ្លួនឯងទៅមានន័យថាបង្កភ្លើងហើយបកាត់ភ្លើងហើយអ្នកមិនអាចរកមនុស្សដែលស្មោះត្រង់នៅពេលដែលអ្នកចេះតែសង្ស័យមនុស្សអ្នកចេះតែគិតថាគេនឹងមិនល្អចំពោះអ្នកបើអ្នកចង់បានមនុស្សស្មោះត្រង់ចាំឲ្យច្បាស់ថាត្រូវស្មោះត្រង់ពីអ្នកទៅមុនគ្រាន់តែយើងស្មោះត្រង់មិនដឹងថាតើអាចរកមនុស្សស្មោះត្រង់សម្រាប់យើងក្នុងជីវិតអត់ផងចុះតំមកយើងអត់ស្មោះត្រង់ទៀតដឹងអត់ហ្មង 100% ដឹងអត់ហ្មងមនុស្សចង់ឲ្យកើតទំនុកចិត្តក្នុងក្រុមលហូតដល់កើតទំនុកចិត្តក្នុងប្រទេសដើម្បីដេញមនោគមវិជ្ជាបរទេសដែលធ្វើឲ្យខ្មែរមិនទុកចិត្តគ្នាដែលជាធាតបែកបាក់សង្គមដំបងដៃត្រូវចាប់ផ្ដើមពីខ្លួនយើងអ្នកដែលនិយាយថាខ្លួនចង់ឲ្យសង្គមនឹងសាមគ្គីគ្នាមានទំនុកចិត្តនឹងគ្នានឹងឡើងវិញចាប់ផ្ដើមពីខ្លួនឯងជាមុនសិនបងប្អូនចាប់ផ្ដើមពីខ្លួនឯងជាមុនសិនទស្សនៈដែលថាចង្កឹះមួយកាច់បាក់ចង្កឹះមួយបាច់កាច់មិនបាក់ទស្សនៈនឹងរកកភែលតែពិបាកបំផុតបុគ្គលដែលធ្វើឲ្យមនុស្សមកចងបាច់គ្នាបានណាបងប្អូនអានឹងគេហៅមនុស្សជាក់ស្ដែងនិយមមនុស្សអ្នកធ្វើហ្នឹងដើម្បីធ្វើរឿងហ្នឹងឲ្យបានសម្រេចដំបូងដៃបំផុតបងប្អូនត្រូវចេញពីខ្លួនយើងទៅមុនដើម្បីឲ្យមនុស្សទុកចិត្តគ្នាបងប្អូនណាអ្នកដែលនិយាយថាខ្លួនឯងចង់ឲ្យមានទំនុកចិត្តរវាងគ្នានឹងគ្នានឹងត្រូវរស់នៅក្នុងតម្លាភាពជាមុនសិនរស់នៅគ្មានក្នុងគ្មានក្រៅជាមុនសិនបងប្អូនត្រូវចេញពីខ្លួនយើងមនុស្សហ៎បងប្អូនធ្លាប់ចាញ់បោកគេខ្មែរយើងហ្នឹងធ្លាប់ចាញ់បោកគេដូចឆ្មាលាក់តែក្តៅអញ្ចឹងកុំយួរបោកមកតែយួរបោកមកដូចចេះតែសង្ស័យតិចទឹកក្តៅមកទៀតឡើងមនុស្សធ្លាប់ចាញ់បោកនឹងនយោបាយស្អប់ណាស់នយោបាយគឺបោកប្រាស់នយោបាយគឺកលិចកលោចនេះគឺជាលក្ខណៈនៃឆ្មាលាក់តែក្តៅដល់ពេលយើងចាប់ដើមធ្វើនយោបាយក៏សង្ស័យទៀតហើយអាត្រង់ហ្នឹងត្រូវចាប់ដើមចេញពីយើងទៅមុនអញ្ចឹងបានខ្ញុំមកបងប្អូនខ្ញុំជឿទុកចិត្តទៅលើចិត្តរបស់ខ្ញុំខ្លាំងណាស់ទៅខាងក្នុងត្រួតពិនិត្យចិត្តខ្លួនឯងមើលថាតើពិតជាគ្មានក្នុងគ្មានក្រៅមែនដែរឬទេ
ปิดจะจ้องช่วยเจี๊ยบแมนดาริเตะปปิดลูกกระทาเอาไว้ไว้ตั้งอ้อเมียนประพบใจมาไปจัดการนัดจัดระบาดเนี่ยบอลสดหายก้มคลาดสกามาเพียบขันใกล้ระบาดนี่เมียนกาไอในยัยใจเมาปนังหายบังโอนมันดังถ้าตาประมูลกาตกจัดปีไปเจียบรถบานได้ริเตะยังจ้องก่อสร้างสังคมยังเตยจับตามเพียบตกจัดปีกรมระบาดยังตะมุนดำไปก่อสร้างเพียบตกจัดขนมกรมมนุษย์มันเนี่ยมันเนี่ยได้ยัยท่าจ้องเอาเมียนตมนกจัดขนมครมนั่งเถอะดำเจนปีคลุนตะมนรวนนัยขมิ้นขนมขมิ้นกลางบังปอนนะดำไปเอารถโลกตะมวยเวียจังจะรถโลกตะคลังเถอะยศดมทมอตะกุบหัดดมทมอนั่งการนายงกุบคลังตะโลกเวียคลังปั้นตายชวนกาละยงกุบคลังขนมตมรงปั้นนั่งปั้นตายยงกุบขนมตะตะเลเวียรถโลกคลังดอยยงกุบขนมนมโก้เวียงวนติงติงติหัวไออันนุ่งสัตชมาเลตะกระดาบไงนั่งยงกุบอะกุบคลังอะปันไตสัตนมโกตองอ่ะเราไปจังยัวติดติดปันไตเบยเยิงรัวเมียนขนองเมียนกระไรหรือเยิงเจียมนุกกะเล็กกะลอยโดยซ้อมเรียงซีตัวไปสกามาเพียบขังกระไรเยิงบัดปนากระดอยแต่ไตขนองจังแม่นะบางคนอัดอาก่อสร้างตุ่มนกจัดเยิงสมอตรองเนื้อตะเกียงใส่พ้องจ่อตะมอมาเยิงแม่นโดยซ้อมเรียงซีพูดพูดดองไงงอบบางคนพูดดองไงงอบพูดดอกเป็ดสันใส่พูดดอกเป็ดอวสานจังบานขยมเยธาโอ้ยลูกประเทียนไอ้ลูกประเทียนขยมสมสควอลเปียเปิดระบบลูกประเทียนมาดองบานเต้ขนมชีวิตอยู่ใบบอลลูกประเทียนตามมาดองไงยัยมาดองนะก็พูดได้บางคนบางคนเติมเบอร์คลิปลีกฟันยูเป๊กเกสัวสำนัวมาดองมาดองนะบางคนพนักกวาดตาเยื่อเมื่อเติร์กกดกึศต่อมังกดกึศปีประวัติเชื่อมโนได้เมียนตัวสนะมีไซเป๊กเกสัวกดนั่งรู้ใช้พนักกวาดคือกึศต่อมังตะเลเปียบกวาดมวยมวยเป็ดก้อนใหญ่ยังบางคนโดนยกมาจุลแต่เวชสอกยังบางคนสอกหลังดังแมนยังก้อนใหญ่ยังก้อนโยมาจุลแต่ชิคก็สอกมวยมวยเอาดังฐานนี่ขอเปลี่ยนนี่อันนี้ขอเปลี่ยนนี่ยังเคยซ้อมแรงสีก้อนใหญ่เนี่ยดักน้อมเตรียมเงินก้อนทัวเตรียมเงินสัจจะทัวเตรียมเงินยุติทัวเตรียมเงินตู้สปัดเรียจทัวดังเฉยไอ้ดังอันนาไอ้เฉยไอ้เจ้าจะทามองบ่โมลมาทามองอัลลอฮ์อัลลอฮ์เจ้าจะดักบ่มองให้ประเทศเราจะดับเหมือนบ้านลู่จะทัวทัวทัวต้องเวิร์มออกเลยดังเฉยไอ้เป็ดอันใหญ่บางคนเนี่ยดักนอมนะเต้ยก็รบครูนายมันเกยเปี้ยสำได้บางยังเต้ยตาเฉียบเปี้ยได้เมียนปัดในขนมดวงจัดเกสัวลีขวัญอยู่บางคนมันนังกวาดชลายกวาดสิ่งจังกัดรถชายกวาดชลายมวยมวยในเพียบเข้าขเนียต่างหลายในการยุลระบกัดกวาดในใหญ่ได้เพียบประกอบประเจียในขนมดวงจัดบางคนจำมือสามแรงสีกำสักขาเป็ดนักเกสัวกันเล็กกันลับกันเล็กกันลับพนักรถตะกันไหลพุ่งอุติฮอยังดังท่าเป็นแต่ลูกยุรันไรฮุนซานกับเรียมกอดนะกอดเพย์บางคนเพย์ในสหรัฐอเมริกาเกิดสัมผัสกอดในป้ออาซีสไรกอดเพย์มันแตนนะกอดยัยท่ายีปาตกรรมนั่งสมรักต่อยกันหน้าปะให้ลูกประเทศซามดังซีทมยิงกอดพงดักน้อมปาตกรรมนั่งหัดไอ้มาเจ้าตะกอดเป็นนักเกศัวกอดเพลียมไหมกอดยัยแต่เรื่องนั่งมองเต้มันก็ยอมสมรักแต่ไอ้ยังกันหน้าปะสมรักให้ลูกประเทศได้กอดยัยจังจังบ้านยอมเจนยัยเลี้ยงการไปตามกันท้าบายมาตกไอ้หมกเจนแต่ไอ้ไหมฮะบายมาตกไอ้มกจังไอ้มันสามไหมตอนแล้วบายมาสาขาจังไอ้ไม่ขามผมเต้เอ๊ปาตกรรมต้องออกหนีเอาขาจวบตกไอ้มาเต้อัดกาเต้ยัยไปกวนยัยดอกซาวหรอฮบก็ถ้ากวนมันได้ปาตกรรมนั่งเมียนบ่มน้องตำเละลูกอยู่รันไตหุ่นแสนไอ้ผู้ตำเละลูกอยู่รันไตหุ่นแสนลูกอยู่รันไตหุ่นแสนกวนเจ้าเต้กวนท่านนี้ประช่างเสียบุญนั่งชันเตะเรียงได้บอชนอตไอ้กวนอันนั้นหายทับประช่างรถถักทอมนุนรถมหารถถักทอมนุนเนี่ยไอ้ปาตกรรมแต่เละย่อมได้ยินแน่ชนะชนะกรรมสขาก็ท่าเต้กวาดมันได้ปาตกรรมแต่เละเต้บองโอนมือปัดได้แสนนะได้กวาดตื่นใหญ่กระดาเวียนหุ่นแสนเอ่ยจบจังเตยหุ่นแสนเอ่ยจบจังเตยนะอาคังโขยนั่งสมานตาปาตกรรมแต่เละหุ่นแสนนะเบากระดาเวียนแล้วบองโอนจังมันยังทางงวบปีเลียนเนี่ยเราหมกอนาเธอไอ้งวบอันเธอยังขมายังจังปาตกรรมกระดาเวียนหุ่นแสนเอ่ยจบจังเตยหุ่นแสนเอ่ยจบจังเตยบองโอนซัวแต่เนี่ยปาตกรรมคือแต่ปาตกรรมตำเละลูกอยู่รันไตหันซ้ายนะเราไปกรรมสขาก็ท่าอัดเตะอัดเตะอัดได้ใหญ่เรื่องนั่งเตะพวกลูกอยู่รันไตหันซ้ายก็จับก็ท่าเตะบ่ปาตกรรมตำเละขย่อมมะคือเมียนในท่าขบฉันเตะเรียอาเจ้าท่าขบรถถักทมนุนยืดรถประหารถถักทมนุนกรมสขาปักไกจุดงวบเราไปมาดาวสกมาเกสัมพีลูกในอยู่รันมันไตหันซ้ายนะก็มาเรียมท่านั่งเอาตลากาจัดวิธีการเลือโลกปีปลวกลูกปลากำลังมหาชนดำไปดูรถทับปีบ้าหรือดูลูกอยู่ดำใจคนใจดังก้อนใหญ่ทำมาเจ๊ย่อมอัดจับรอมโอ้อัดจับรอมแม่นมึงบอกจานามึงโอ้อัดจับรอมแม่นเพย์จิตงอปะนะนี่ซอบัญชีไอ้เคยท่ากำสขาผุนมันในใหญ่เรื่องขนมจัดเต้เ
ញោមថាបងប្អូនអើយអ្នកនយោបាយដែលមនុស្សខ្មែរចាត់ទុកជាម៉ាយហេរ៉ូហ្នឹងមិនដែលនិយាយការពិតទេបងប្អូនមិនដែលនិយាយការពិតទេអញ្ចឹងបានខ្ញុំថាយីប្រជាពលរដ្ឋខ្មែរហើយទៅរើសបានអាថោកពីក្បាលពីក្បាលពីគ្រឿងអូសម្បែងក្បាលយកមកធ្វើម៉ាយហេរ៉ូមនុស្សថោកតាំងពីកើតមកមិនដែលនិយាយការពិតទាល់តែសោះអឺអត់ចាប់អារម្មណ៍ភ័យចិត្តងាប់ហ្នឹងខ្ញុំអត់ចាប់អារម្មណ៍ទេគាត់នឹងនិយាយចេញមកដឹងតែភូតហ្មងរួចហើយប្រជាពលរដ្ឋទៅទាក់ដៃប្រើខ្ញុំថាអូយកូនមាលីសំមាលីណាពូជនឹងវើយអញ្ចឹងបានងាប់អស់2លានអ្នកគេស្រែកថាកុំចូលព្រៃម៉ាគីយួននៅក្នុងទេទៅអោយអាមេរិកកាំងបរាជ័យរត់ទៅស្រុកបាត់ហើយអូអាមេរិកកាំងបរាជ័យអាមេរិកកាំងវាទ្រាំបានវាថាកុំអោយចូលកុំមុនីទេមកចូលកុំមុនីទេអញថយចេញទៅអោយហែងលូកដៃទៅងាប់អស់2លានអ្នកទៅអញប្រាប់ថាកុំមុនីតាហើយមិនជឿអញអញ្ចឹងទៅងាប់អស់2លានអ្នកអត់ដឹងថាអាមេរិកកាំងនោះគេដកឃ្លាទុកឲ្យយើងលូកភ្លើងឯនោះប៉ុណ្ណឹងហើយអត់មានភ្នាក់ខ្លួនគេថាមនុស្សល្ងងអត់មានល្មមទេបងប្អូនចេញពីនោះមកងាប់អស់2លានអ្នកអត់ស្វាងឥឡូវមកជ្រើមទៀតកឹមសខាហើយសំងស៊ីបោករហូតខ្ញុំនិយាយលេងមើលអ៊ំខាខ្ញុំថាអ៊ំខាអ៊ំធ្វើអីសំងៃបើតាមខ្ញុំមើលដូចរលុយឲ្យកូនចាយទេហេអត់មានអីផងអ៊ំខាអត់មានចេះអីផងអាល្ងងក៏ល្ងងកឹមខាចេះច្បាប់ជាអីទេងងាប៉ុន្តែវកវាក់បោកបាក់ប៉ុន្តែបើស្ដាប់សំឡេងរបស់គាត់អត់ទាន់កាត់ទៅបងប្អូនអូយនិយាយម៉ែអត់តែបតប់មនុស្សអត់និយាយចេញពីក្នុងពោះហ៎បងប្អូនតែបតប់តែបតប់ហត់តែកន្លែងភូតប៉ុន្តែពេលកាត់ហើយរៀងក្រាន់បើប៉ុន្តែបជាប្រកខ្មែរល្ងងអត់ចេះស្ដាប់ហ៎បងប្អូនថាកឹមសុខាម៉ៃហេរ៉ូអូបងប្អូនហើយបងប្អូនជួនកាលមនុស្សយើងតែមានក្នុងចិត្តវាធ្លាយចេញមកក្រៅបងប្អូនធ្លាយចេញមកក្រៅដូចគាត់និយាយថាសំរាំងស៊ីសម្រាប់ចូលសភាហ្នឹងខ្ញុំយល់ថាអត់ដឹងត្រូវទេខ្ញុំអត់ចូលទេប៉ុន្តែបងប្អូនហើយបើយើងមិនចូលវាបែកបាក់គ្នានិយាយនៅក្នុងវេទិកាសាធារណៈបងប្អូនស្ដាប់បានថាកឹមសុខាសម្រាប់ខុសអត់នឹងនិយាយក្នុងវេទិកាសាធារណៈមានក្នុងចិត្តទៅធ្លាយចេញមកក្រៅគេថាពីរអ្នកហ្នឹងហែងប្តីប្រពន្ធហ្នឹងការជាមួយគ្នាស្មោះត្រង់គ្នាទេហែងចាំមើលគង់តែបែកបាក់គ្នាទេដល់ពេលប្រពន្ធមានសហាយគេមកសួរអានេះប្រពន្ធហែងមានសហាយហើយមិនហែងមិនលែងទេអញមិនលែងទេហាអញខ្លាចត្រូវមាត់គេថាបងប្អូនវាច្រើនណាមើលពួកតែខ្លាចត្រូវមាត់គេដែលគេទាយថាហែងវាមិនត្រូវគ្នាទេប្រពន្ធនឹងអញ្ចឹងហ្នឹងគង់តែថ្ងៃណាមួយលែងគ្នាប្រពន្ធលែងបៀអស់ពីលែងបៀហើយមកលក់ផ្ទះទៀតដើម្បីយកទៅលែងបៀទៀតចូលប្រពន្ធដល់ថ្នាក់ហ្នឹងហើយមិនក៏ហែងសុំកលុំជាមួយប្រពន្ធអញមិនសុំកលុំទេអញឆ្លោះចង់ងាប់ហើយប៉ុន្តែបើលែងគ្នាទៅត្រូវមាត់គេអញ្ចឹងបដ ாய் វាឲ្យលក់ទៅកឹមសខាញ៉ៃអញ្ចឹងបងប្អូនគាត់ថាចូលរដ្ឋាភិបាលមិនត្រឹមត្រូវទេសំរៀងស៊ីចូលនឹងគាត់មិនចង់ចូលទេតែបើយើងមិនចូលទេទាំងខុសហ្នឹងដែលដឹងតែខុសហ្នឹងត្រូវតែចូលពីពួកកំឲ្យគេថាត្រូវបងប្អូនស្ដាប់តន់ហ្នឹងហើយស្ដាប់តន់អត់បងប្អូនណាបើខ្ញុំវិញហើយបើខ្ញុំថាវាមិនត្រូវទេបែកក៏បែកទៅខ្ញុំថាមិនត្រូវទេខ្ញុំមិនចូលជាមួយទេនេះទៅចូលដែលខ្លួនថាសំរៀងស៊ីហ្នឹងធ្វើមិនត្រូវទេប៉ុន្តែខ្ញុំត្រូវតែចូលកំឲ្យគេថាយើងវាបែកបាក់គ្នាបងប្អូនស្ដាប់តន់អត់ទៅចូលរួមខុសហើយគាត់មិនបានរៀបរាប់តែកន្លែងនឹងមួយណាគាត់រៀបរាប់រឿងសំរៀងស៊ីនឹងសម្រាប់ចិត្តចេះខុសចុកខុសច្រើនណាប៉ុន្តែបើយើងមិនធ្វើតាមសំរៀងស៊ីទេយើងវាបែកបាក់គ្នាដល់ពេលកូនមាលីវាស្ដាប់វាត្រូវចិត្តណាពួកអីវាចង់ដែរកុំឲ្យតែគេថាប្រពន្ធយើងមានសហាយក៏ដោយយើងកុំលែងប្រយ័ត្នត្រូវមាត់គេដល់ពេលអាអ្នកស្ដាប់នឹងវាយល់ចង់ដែរណាបងប្អូនវាមានប្រតិកម្មណាដល់យើងស្ដាប់ពីក្រៅថាងប់ដឹងថារឿងនឹងខុសហើយប៉ុន្តែមានសម្ពាធពីខាងក្រៅអត់ហ៊ានធ្វើរឿងអ្វីដែលខ្លួនយល់ថាត្រឹមត្រូវហើយធ្វើអ្នកដឹកនាំគេមិនខ្មិចបងប្អូនអ្នកដឹកនាំគេណានាំគេពីកន្លែងដែលគេយល់ខុសឲ្យមកយល់ត្រូវបងប្អូននេះមើលទំនោរប្រជាពលរដ្ឋរួចហើយនិយាយកដាលវាលអ៊ំខានិយាយកដាលវាលអូទៅធ្វើរឿងដែលខ្លួនយល់ថាមិនត្រឹមត្រូវព្រោះតែចង់បានកុំឲ្យគេថាបងប្អូនចាណាមើលហើយនិយាយកដាលវាលបងប្អូនមនុស្សអ៊ំខាបងប្អូនណាស៊ីជោខ្លាំងណាមានចរិតខ្សោយមើលគឺស៊ីជោមនុស្សស៊ីជោអញ្ចឹងហីបងប្អូនស្រួលទេមនុស្សមិនទាន់ដាច់លោកធម៌ជាប់កន្លែងណាយើងអាចចាត់ទុកថាជាចំណុចខ្សោយកន្លែងនោះកឹមសុខាស៊ីជោបើចង់បំបាយគាត់ឬចង់ឲ្យកឹមសុខាងាប់បងប្អូនបើជោទៅហីកឹមសុខាមិនអន់ដោយសំរៀងស៊ីទេគាត់មុំណារាល់ថ្ងៃហ្នឹងក៏បានកឹមសុខាទេបើតាមសំរៀងស៊ីហ្នឹងអាលាយបាត់ហើយកឹមសុខាណាគាត់សម្រេចអត់ចូលទេចាំមើលបន្តិចទៀតកឹមសុខានឹងធ្វើឲ្យដឹងហើយព្រោះអីកឹមសុខាបានស្នេហាជាតិសំរៀងស៊ីចំហខ្សោយណាបងប្អូនបើជោបើជោបំចាញ់មកលើអ៊ំខាងាប់ហើយបើជោបើជោឲ្យងាប់ហើយអ៊ំខាអង្ខាល្ងង10គត់បងប្អូនប៉ុន្តែប្រជាពលរដ្ឋខ្មែរអត់ដឹងខ្ចល់អីអង្ខារកលុយឲ្យកូនចាយទេម្ចាស់ថ្លៃគ្មានអីទេអង្ខានោះតាទេងត់បងប្អូនណាគេ
ปรับบ่าวๆท่าโจลទៅក្នុងរដ្ឋសភាមានតលយៈភាពអំណាចគេអាចទៅការពារផលប្រយោជន៍របស់ប្រជាប្រដ្ឋគេត្រូវតែទៅយក55កៅអីយកតំណែងតួនាទីក្នុងសភាដើម្បីការពារផលប្រយោជន៍របស់ប្រជាប្រដ្ឋអូការពារផលប្រយោជន៍របស់ប្រជាប្រដ្ឋគ្រាន់តែការពារកៅអីខ្លួនឯងបានមកនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគម្រាមដករាល់ថ្ងៃនេះអនុប្រធានរដ្ឋសភានេះបងប្អូនប្រជាជនណាមើលដូចមួសុខគួរអញ្ចឹងខ្ញុំតំណាងរាស្ត្រខ្ញុំតស៊ូដើម្បីការពារផលប្រយោជន៍របស់ប្រជាប្រដ្ឋងាប់គ្រាន់តែខ្លួនឯងនឹងប្តឹងឈ្នះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងបងប្អូនប្រជាជនណាមើលហើយប្តឹងនឹងទៀតសោតគេអត់មករឿងខ្លួនឯងផងខ្លួនឯងទៅរឿងគេខ្លាវាដេកក្លាមរឿងគាត់ផងមួសុខគួរទៅវាយក្បាលបន្តិចអែលពុកមាត់តិចថយចេញអញដេកមើលអត់ទេបន្តិចតិចផ្ទះកប៉េះគូតខ្លាស្ដោះទឹកមាត់ដាក់ខ្លាទៅប្តឹងខ្លាយកលុយ500លុយខ្មែរមួសុខួរប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយកតែ500លុយខ្មែរថាអូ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 ទៅលេងមួយខ្លាដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយ៉ាហ៊ីហូហេតវៃហូហេតហូហេតហូហេតប្តឹងសួរមកហួរសួរមកហួរចាញ់ក្តីបងឲ្យគេអស់10លានទៅហើយល្ងឹតយ៉ាងនងធ្វើតំណាងប្រជាប្រដ្ឋតស៊ូរកយុត្តិធម៌ឲ្យប្រជាប្រដ្ឋបងប្អូនប្រជាណាមើលល្ងឹតឲ្យតែឈឹងអាចចុងណាបងប្អូនសុកគេណាបងប្អូនតែយើងរៀបចំផែនការរួចហើយយើងធ្វើបរាជ័យគេមិនកាត់កកខំបាល់ហើយទៅលាចុះពីតំណែងព្រាមពីព្រោះយើងរៀបចំផែនការរួចហើយយើងដឹកនាំទៅបរាជ័យកឹមសខាក៏ដឹកនាំបាតកម្មសំរងស៊ីក៏ដឹកនាំបាតកម្មដឹកនាំថាផ្ដួលរំលំលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានហ៊ុនសែនអើយចុះចេញទៅយើងត្រូវទៀមទាឲ្យមានយុត្តិធម៌ក្នុងការបោះឆ្នោតបើសំណាជាគណៈបកប្រជាជនឬលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមរកយុត្តិធម៌ទេយើងត្រូវតែដកហ៊ុនសែនឲ្យបានបាតកម្មបាតកម្មទៅស្រាប់តែមកនិយាយថាបាតកម្មហ្មងបើអន្តរជាតិគេមិនគ្រប់គ្រងយើងផងបងប្អូននឹងណាបើដឹកនាំវាយប្រទេសមួយនិងប្រទេសមួយបរាជ័យបាត់ហ្នឹងបាត់ប្រទេសបាត់ហ្នឹងសុកគេបើអ៊ីស្រាអែលយកតាកោចោលពួកផែនការរបស់ខ្លួនបរាជ័យបាត់ហើយឃើញកឹមសុខាគាត់និយាយថាម៉េចគាត់និយាយថាមេដឹកនាំណាគេមិនអស់ជំរឿនទេគេមានជំរឿនច្រើនណាស់ដំបងឯងគេបាតកម្មបើបាតកម្មមិនកើតទៅគេចូលសភាបងប្អូនណាយើងមើលឃើញច្បាស់ចែកហ៎បងប្អូនគេថាបណ្ឌិតឃើញទុកមិនទាន់ដល់យកបាល់គិតទុកពីចម្ងាយបងប្អូនយើងមើលតែបាតកម្មយើងថាកុំដឹកនាំប្រជារដ្ឋតែបាតកម្មអត់បានទេហេតុអីបានអត់បានយើងបោកហេតុបោកផលថាការពីជំនាន់អ៊ុនតាក់បោះឆ្នោតផង93អ៊ុនតាក់នៅកំឡុងអ៊ុនតាក់នៅហើយការបោះឆ្នោតរៀបចំដោយអ៊ុនតាក់ពីណាមិនព្រមទទួលលទ្ធផលបោះឆ្នោតអ៊ុនតាក់វាយបងប្អូនព្រោះអ៊ុនតាក់ជាអ្នករៀបចំពេលនំគណៈបកប្រជាជនចាញ់ផងបងប្អូនចាញ់ផងហើយអ៊ុនតាក់នៅទៀតគណៈបកប្រជាជនអត់ទាំងឲ្យផងឥឡូវជាអ្នកឆ្នោតហើយអត់មានអ៊ុនតាក់ទៀតទៅបាតកម្មហើយហេតុតែខ្លាំងមិនដួលរែលអន្តរជាតិនៅពីក្រោយបោកទៅអង្គសានស៊ូជីណូបែលសន្តិភាពដែលពិភពលោកទទួលស្គាល់ហើយគាត់ឈ្នះឆ្នោតឈ្នះក្កឹកឈ្នះក្កែងជាង 80% សួរថាទីបំផុតតើតើអន្តរជាតិណាទៅជួយអង្គសានស៊ូជីហើយយើងចាញ់ផងគិតមើលទៅឯងបញ្យលអត់ព្រមស្ដាប់ជ្រើមតាមសំនឹងស៊ីខ្ញុំថាងាប់តិចនោះងាប់តិចនោះបើងាប់ច្រើនមើលស្រាប់តែងាកមកកឹមសខាគាត់ថាមេដឹកនាំគេមានជំរឿនច្រើនអញ្ចឹងគេបាតកម្មបើបាតកម្មទៅមិនកើតទេយើងចូលរដ្ឋសភាសំរងស៊ីគាត់បាតកម្មគាត់បាតកម្មគាត់ស្រែកថាបងប្អូនអើយយើងបាតកម្មតទៅទៀតមិនបានទេពីព្រោះអន្តរជាតិមិននៅជាមួយយើងទេប៉ុន្តែពេលបាតកម្មគាត់ថាអន្តរជាតិនៅមួយគាត់គាត់ថាអន្តរជាតិទៅຕົកពេលឲ្យគណៈបកប្រជាជនមួយឆ្នាំតែមួយឆ្នាំធ្វើមិនកើតគេធ្វើហើយស្រាប់តែពេលគាត់ចូលរដ្ឋសភាគាត់ថាការយើងបាតកម្មនោះអត់មានអន្តរជាតិនៅពីក្រោយផងយើងធ្វើមិនកើតដូច្នេះគ្មានជំរឿនទេត្រូវចូលរដ្ឋសភាដល់កម្មសខាគេសម្ភាសគាត់គាត់អួតហេពីណាអត់មានជំរឿនពួកសំនឹងស៊ីគាត់ថាអត់ជំរឿនបានចូលដល់ពេលគេសម្ភាសកម្មសខាថាណែលោកប្រធានសំនឹងស៊ីថាអត់ជំរឿនគាត់ថាពីណាអត់ជំរឿនខ្ញុំមិនដឹងទេតែខ្ញុំអត់មានអត់ជំរឿនទីមួយគឺបាតកម្មតដាសំនឹងស៊ីគាត់ថាបាតកម្មហើយធ្វើមិនកើតទេបានចូលរដ្ឋសភាដល់ពេលកម្មសខារាប់ទីមួយគឺបាតកម្មទីពីរបើបាតកម្មមិនកើតជំរឿនថ្មីគឺចូលរដ្ឋសភាបងប្អូនណាបងប្អូនឥឡូវគិតអ្ហ្មិចបើយើងចូលរដ្ឋសភាអង្គខ្លាយជាបាយហើយនេះដូចកូនកំមុំយើងអញ្ចឹងមិនកើឲ្យគេមិនគេចាប់លោបហ្នឹងអាហ្នឹងបងប្អូនស្ដាប់តើអត់អាហ្នឹងអត់ជំរឿនហ៎កម្មសខាគាត់ថាគាត់អត់អត់ជំរឿនទេមកសតុគាត់ថាអង្គខ្លាយជាបាយឲ្យទៅធ្វើម៉េចបងប្អូនអាហ្នឹងអត់ជំរឿនបងប្អូនស្ដាប់អង្គខាតើដល់ពេលងាកមកកូនមានលាយយកពីផ្ទះដៃប្រាវប្រាវទៅលាយអាលាយអាត្រង់ហ្នឹងខ្ញុំថាអូយបើមិនអាលាយទេបងប្អូនបានរឿងចម្លែកបើយល់នេះហ่าបងប្អូនបើយល់អត់អស់អត់អស់នោមវែកហែកសពបែបសពយ៉ាងនៅតែមិនស្ដាប់ទៀត
បងប្អូនទៅធ្វើការយ៉ាងម៉េចជាមួយមនុស្សដែលបងប្អូនអត់ទុកចិត្តនេះខ្ញុំមកបងប្អូនដោយខ្ញុំយល់អំពីសារៈសំខាន់នៃទំនុកចិត្តទៅបងប្អូនខ្ញុំអត់ដែលកើតរឿងមិនទុកចិត្តបែកបាក់គ្នាពីរឿងខ្ញុំទៅមុនទេបងប្អូនខ្ញុំអត់ចេះប្រើមនុស្សដែលខ្ញុំអត់ទុកចិត្តទេបងប្អូនមនុស្សដែលខ្ញុំអត់ទុកចិត្តណាប្រើទិញតកបានប្រើទិញបិចទិញសភៅបានប្រើទៅរៀបរោងបានតែប្រើជាផ្លូវការកាន់លុយកាន់កាក់ធ្វើការងារធំធំខ្ញុំអត់ប្រើទេមនុស្សដំបងដៃចូលមកភ្លាមណាឃើញតែមុខផងអត់ទុកចិត្តហ្មងពីព្រោះយើងមានបទពិសោធន៍យើងដឹងថាមុខនេះមិនគួរឲ្យទុកចិត្តទេតែមិនទុកចិត្តអត់ប្រើទេប្រើទិញតកបានប្រើរៀបរោងបានគ្រាន់តែឲ្យហែងជិះម៉ូតូទៅនេះហ្នឹងក៏អត់ស្រួលដែរក្នុងចិត្តខ្លាចឲ្យយកម៉ូតូហ្នឹងទៅអត់ទុកចិត្តហ្មងប៉ុន្តែបើមនុស្សមើលទៅសាមញ្ញធម្មតាមើលទៅដូចគ្មានបញ្ហាអីហើយខ្ញុំថាទុកចិត្តហើយខ្ញុំប្រើបងប្អូនកាន់លុយ100,000ក៏ដែរអត់មានរវល់ទេខ្ញុំមិនបានប្រាប់ទេបងប្អូនប៉ុន្តែនេះជាសញ្ញាដែលខ្ញុំប្រាប់ថាខ្ញុំទុកចិត្តអ្នកហើយនៅសល់តែអ្នកទេតើអ្នកធ្វើខ្លួនស័កសមជាមនុស្សដែលគេទុកចិត្តដែរឬទេខ្ញុំបានឲ្យតម្លៃអ្នកហើយនៅតែអ្នកឲ្យតម្លៃខ្លួនអ្នកដែរឬទេខ្ញុំយល់ថាការមិនទុកចិត្តចំពោះបុគ្គលដែលគួរតែទុកចិត្តនោះគឺជាកំហុសមួយដែលយើងបានធ្វើទៅលើគេខ្ញុំយល់ថាបើខ្ញុំទុកចិត្តគេណាបងប្អូនរួចហើយគេក្បត់ខ្ញុំធ្វើឲ្យខ្ញុំឈឺចាប់ប៉ុន្តែនោះមិនមែនជាកំហុសរបស់ខ្ញុំទេខ្ញុំពិតជាឈឺចាប់ណាស់នៅពេលដែលខ្ញុំស្មោះត្រង់ជាមួយគេហើយគេក្បត់ខ្ញុំប៉ុន្តែបើគេជាមនុស្សស្មោះត្រង់ជាល្អសោះហើយខ្ញុំចេះតែសង្ស័យសង្ស័យធ្វើឲ្យគេទ្រាំមិនបានណាគេស្មោះប៉ុណ្ណឹងហើយខ្ញុំមានវិបដិសេរីអានេះគឺជាកំហុសរបស់ខ្ញុំខ្ញុំប្រាប់ថារវាងវិបដិសេរីនឹងការឈឺចាប់ដែលគេក្បត់ខ្ញុំវិបដិសេរីមានទម្ងន់ធំជាងហេតុអីបានខ្ញុំរស់នៅក្នុងផ្លូវហ្នឹងបងប្អូនកុំឲ្យមានកំហុសពីខាងយើងទៅឲ្យយើងទុកចិត្តគេចុះប៉ុន្តែឲ្យគេខុសគឺខុសរឿងគេប៉ុន្តែកុំឲ្យតែខុសអំពីរឿងខ្លួនយើងទៅបងប្អូនណាយើងត្រូវបើកចំហអញ្ចឹងដើម្បីបង្កើតការទុកចិត្តរវាងគ្នានឹងគ្នាបើយើងអត់អាចបង្កើតការទុកចិត្តទៅក្នុងក្រុមរបស់យើងក្នុងប្រទេសរបស់យើងបងប្អូនមនុស្សគុំវិជាបរទេសបំបែកយើងបានហើយក៏តាមប្រទេសអត់បានទេបងប្អូនសំខាន់ណាស់ការដឹងថាតើត្រូវធ្វើម៉េចដើម្បីឲ្យកើតការទុកចិត្តរួចហើយអនុវត្តក្នុងជីវិតរស់នៅឲ្យគេក្បត់យើងចុះនោះគឺជាកំហុសរបស់គេតែបើយើងសង្ស័យគេរហូតដល់គេលែងរស់នៅជាមួយយើងបានជាកំហុសរបស់យើងយើងនឹងមានបុព្វដិសរីយើងធ្វើការបែបហ្នឹងក្នុងក្រុមរបស់យើងអញ្ចឹងបានអ្នកខ្លះគេមកសួរថាតិចដល់ពេលវាឈ្នះឆ្នោតទៅវាអត់ធ្វើត្រូវប្រាប់ទៅគាត់វិញថាមីងពូចាំទុកចិត្តមនុស្សចាំធ្វើការជាមួយបើមីងមិនទុកចិត្តណាមីងកុំធ្វើការជាមួយខ្ញុំអត់ចេះធ្វើការជាមួយមនុស្សអត់ទុកចិត្តទេពីព្រោះកាលណាមីងកើតក្តីអត់ទុកចិត្តណាមីងមិនអាចរកមនុស្សស្មោះត្រង់បានក្នុងជីវិតរបស់មីងទេមីងទុកចិត្តគេមុនទៅមើលមនុស្សឲ្យសមរម្យហើយទុកចិត្តទៅពេលណាចាំមនុស្សល្អបងប្អូនណាគេកើតការស្មោះត្រង់ជាមួយនឹងយើងវិញប៉ុន្តែបើបងប្អូនចេះតែសង្ស័យមនុស្សហ្នឹងបងប្អូនទោះបីមនុស្សល្អប៉ុណ្ណាក៏ដែរយូរយូរគេទ្រាំមិនបានងាប់អញស្មោះត្រង់ប៉ុណ្ណឹងហើយនៅតែអត់ទុកចិត្តអាចទៀតដល់ពេលគេដើរទៅគេទ្រាំមិនបានគេដើរចេញទៅហាក់ឯងត្រូវមែនអញអត់ទុកចិត្តឥឡូវត្រូវមែនប៉ុន្តែការពិតអាគេដើរចេញនោះដោយសារយើងអត់ទុកចិត្តហ្នឹងបងប្អូនជាកំហុសមួយបងប្អូនក្រុមរបស់យើងកសាងទំនុកចិត្តរវាងជាតិសាសរបស់យើងឡើងវិញលុបបំបាត់មនោគមវិជ្ជានយោបាយបោះហូជីមិញដែលបំបែកបំបាក់កុំឲ្យខ្មែរទុកចិត្តគ្នាដើម្បីបង្កើតការទុកចិត្តឲ្យល្អពីយើងទៅមុនបងប្អូនអញ្ចឹងបើអ្នកណាមួយនិយាយថាតិចឈ្នះឆ្នោតទៅយន្តការ8ចំណុចគេអត់ធ្វើទៅមីងអត់ទាន់កើតការទុកចិត្តទេដូច្នេះល្អហើយមីងកុំធ្វើការជាមួយមនុស្សដែលមីងមិនទុកចិត្តប៉ុន្តែសម្រាប់ខ្ញុំវិញណាខ្ញុំធ្វើការជាមួយនឹងក្រុមហ្នឹងណាខ្ញុំយល់ពីក្រុមហ្នឹងខ្ញុំកើតការទុកចិត្តហើយមនុស្សហ៎បងប្អូនអត់ទុកចិត្តពីណាទាំងអស់អត់អាចរកមនុស្សស្មោះត្រង់បានឃើញពីណាក៏ចេះតែទុកចិត្តអាហ្នឹងលាឆាប់ដែរអារឿងទំនុកចិត្តហ្នឹងវាកើតមកពីបញ្ញារបស់យើងបងប្អូនបទពិសោធន៍របស់យើងទំនាក់ទំនងរបស់យើងនៅជាមួយគ្នាយូរយូរវាកើតការទុកចិត្តមនុស្សខ្លះកើតមកជីវិតចេះតែសង្ស័យសង្ស័យរឿងមិនគួរឲ្យសង្ស័យយើងសង្ស័យរឿងគួរឲ្យសង្ស័យរឿងគួរឲ្យຕົកចិត្តគឺຕົកចិត្តមកដើរចូលក្នុងផ្ទះគេហីអញចូលទេផ្ទះថ្មពវបាក់ងាប់ទៅកុំຕົកចិត្តផ្ទះថ្មណាថ្មមិនបានទេណាហីអាគារនេះខ្ពស់ណាស់ដុំថ្មនៅលើអាគារអញ្ចឹងហុយពវបាក់អញទៅចិត្តទេជិះឡានលើខ្នងហុយជិះតិចផងទៅតិចផងផ្លឹបទៅក្រោមទៅមានប្រហោងទេហុយអញមិនទៅទេគេហៅឲ្យស៊ីបាយហីមិនដែលស្គាល់គ្នាផងហៅស៊ីបាយតែគេតិចគេមិនពុលអញទៅច
chắc là ớt tục chất là hốt mỏng mà nâng chẳng cao chỉ ngư tôi say và xa thế nào bông ổn mất tục chất việc bán về như vậy chẳng chẳng khu các bạn sẽ kết mơ đấy đó bây giờ kết đấy hí tôi xây bài tia kê ớt qua kê phong tình bố mình ai mình đừng ấy xua mùi kê bán kê bố lắm mình vì tôi ớt tầm nôn vì ớt tầm nôn á chẳng bán dân cát cả tục chất đó bên nó cứ chắc ta bị sang xài đôi tờ đề vật chẳng kê bác thật tờ đề vật đặc trưng cho khó mà rồi nhá hí khách mệt bạc cấn hay bà hết bắt bà giặt công á đôi chân này dân thờ bà giặt xếp ta ngay nà mùi à mà nước nà mà nét đê khóm tam đồn xếp bà đồn thả lẹt búp trong các bà biết bài từ tôi đê vật xếp mòn khơi nhá thà mệt bạc cân mê này khơi nhọt mê chá miền chắc là mê chá ca bất với ta đê khóm tam đồn đúng không vì miền mê xây vía à ta đê vật nhân chân bằng bóng nè khám ai dương á Hồ Chí Minh kê thuân này vô bái cùng áo khám ai tục chật khỉa sắp ngay chân bằng bóng mê phu mê ấy cái đặc nghĩa tam đàn đôi chân này ở tục chặt như thế bông ôn xong bay tay cầm lăng bọc cần nặng phải chia chốn nó không ra chân nào sầm bọc kê nó nghe bông ôn miên này class đáp dương dồn nghĩa chơi nghĩa đáp mà bông ôn class ở hiện này dây khnhi tề bông ôn mai dương nghe ao tay mình ai co sang tầm nốt chặt khnhi bán bông ôn chăm biết nhom cho một tay rô lìa hai ở miên pina tục cho na rô lìa nước bàn tên là bông ôn chẳng sầm khăn bông phật bông ôn trời luôn nơi không phết bao chìm ho đâm ấy ấy thà đâm bay co sang tầm nục chặt kê mình tục chặt dương chỉ riêng bạc kỳ tai dương đăng tập dương mất trăng bằng dương ruột nơi chẳng nâng hai cứ chia cho na mũi ở rung tràn mano cung và chia bò tê đại thơ ở khmai mình tục chặt đại chỉ thiệt mũi bẩm lan sang cung khmai là bảo dương chúng mình chọc nhà đâm kia chúng coi bao nhiêu tập bên này xem một cung